ខ្ញុំសួរពីម៉ាស៊ីនសំខាន់ថ្ងៃនេះដែរខ្ញុំសូមលើកពីការប្រកួតទីរង្វាន់ GFS ជូន GFS សូរិយាធូរម៉ាន់ឲ្យ14នៅថ្ងៃទឹកនេះផងដែរហើយពាននោះគឺខ្ញុំបានលេងការពីប្រាប់ថ្ងៃមុនកន្លងមកដែរហើយក៏ពាននេះដែលសំខាន់ដែលធ្វើឲ្យខ្ញុំបានរកសំខាន់សម្រាប់ខ្លួនដល់ពាន GFS សូរិយាធូរម៉ាន់